ណារៀបសួរបងប្អូនប្រិយមិត្តឥឡូវគណៈពេលនេះយើងនឹងទៅមើលសាច់ព្រៃទាំងអស់គ្នានៅខាងមុខខ្ញុំក្នុងផ្សារក្រុងបានលុងតែម្ដងបាទក្រុមការងារយើងបានធ្វើការឡាយតលអំពីទស្សនវិជ្ជាសាច់ព្រៃបាទបាទការលក់សាច់ព្រៃនៅក្រុងបាន់លុងនេះតែម្ដងមួយជួរតែម្ដងចាំឡានមានអីកោតតែបាទហើយចាំសួរគាត់ថាមានច្បាប់អត់ខ្ញុំក្រុមការងាររបស់សានមុនធឿនបាទហើយក៏មិនដែរមកក្នុងក្រុងបាត់ឡុងដែរទៅតែមកទី1នេះឯងបាទហើយអសូសាច់ព្រៃបងមើលតកួតបាទតកួតសាច់ព្រៃទាំងផ្លូវអសូឯងបងប្អូនហើយសមត្ថកិច្ចជំនាញគាត់នៅណាកាន់កាន់អសូដាក់ខ្ញុំបាទសមត្ថកិច្ចជំនាញរដ្ឋបាលព្រៃឈើដូចជាបរិស្ថាននេះក៏នៅណាបាទឥឡូវមើលសាច់តកួតហើយម្ចាស់ទៅណាបាត់អស់ហើយមិញរត់អស់ហើយបាទម្ចាស់ទៅណាអស់ហើយមិញបាទខាងអត្តកាក្រុងខាងអាវុធហັດក្រុងហើយលោកលីសផាននាយកការរដ្ឋបាលព្រៃឈើក្រុងបាត់ឡុងនេះតែម្ដងហើយប្រធានមន្ត្រីបរិស្ថានលោកផុនខេមរិនសូមលោកមានប្រធានការបងមើលជូកមកជូកព្រៃនេះទាំងរោបាទទាំងមូលបងបងប្អូនមើលបាទខ្ញុំក្រុមការងាររបស់សានមន្ទឿនបាទហើយខ្ញុំចង់ធ្វើការឡាយផ្ទាល់តែម្ដងក្នុងថ្ងៃនេះដោយសារនៅទីនេះខ្ញុំបានឃើញរហូតបាទកន្លងមកគឺសាច់ព្រៃនេះអាណាធិបតេយ្យមកតំបន់ហ្នឹងហើយម្ចាស់ទៅណាអស់ហើយម្ចាស់បាទអត់អស់ហើយហើយមិនអីនេះតកួតបងប្អូនបាទសូមបើកតិចទេបងអើយចាស់ទៅណាបាត់ហើយនោះបាទទៅបន្ទប់ទឹកអត់បាត់អស់ហើយបងប្អូនបាទហ្នឹងហើយឃើញហើយពីទស្សនវិជ្ជាបាទសាច់ព្រៃបាទច្រើនមែនតើបាទឥឡូវឡើងមញូទាំងអស់គ្នាមកហ្នឹងហើយបាទហើយមើលតកួតបាទហើយសត្វព្រៃបងប្អូនបាទអសូរគួរអសូរនេះបាទសូមលើកតិចហើយម្ចាស់មិនដឹងទៅណាបាទម្នាក់ហ្នឹងទូចទេបាទហើយមើលសាច់ព្រៃសាច់ជ្រូកសាច់ដូចជាសាច់អីខ្លះទេបាទមានអាក្រៀមចង្ងេងចង្អាងលើកដៃចង្ងេងចង្អាងក៏មានដែរនេះបាទនេះបាទហ្នឹងហើយបាទហ្នឹងហើយហើយបងប្អូនឃើញហើយហើយសមត្ថកិច្ចអាជ្ញាធរមិញខ្ញុំតាកទួងទៅលោកលីសផាននាយសង្កាត់រដ្ឋបាលព្រៃឈើក៏ថាថ្ងៃហ្នឹងអាទិត្យបាទក៏ថាថ្ងៃអាទិត្យគេអត់ធ្វើការទេហើយទទួលមេពីលើមកហើយខ្ញុំបានតាកទួងទៅរួចហើយលោកលីសផានតើយ៉ាងណាបាទហើយខ្ញុំក្រុមការងារខ្ញុំធ្វើការឡាយផ្ទាល់ហើយបងប្អូនអសូរសัตว์ព្រៃផងគួរតែផ្អាកហើយបាទគួរតែផ្អាកលើទីផ្សារក្រុងបាត់ឡុងនេះគឺអាណាធិបតេយ្យបងបាទយីរួមកន្លងមកខ្ញុំដើរឃើញថ្ងៃមុនឃើញជេរខ្ញុំអាសាដែរបាទថ្ងៃមុនជេរខ្ញុំទៀតហើយខ្ញុំដើរកាត់ទៅជេរខ្ញុំបាទលោកអ្នកលក់សិតតែជេរបាទឥឡូវខ្ញុំនឹងអ្នកផ្សាយបាទឥឡូវខ្ញុំហៅ PM ឥឡូវខ្ញុំសាកហៅ PM មើលមកអត់បាទមើលខ្ញុំជើញខាង PM មើលមកអត់
បាទនេះគ្រាន់តែជាជេរផ្សារបានលុងទេបាទជេរផ្សារបានលុងទេមើលនេះផងអឺខ្ញុំរាយការជូនអាវុធហាត់តិចកុំឲ្យថាយើងបានរាយការជូនគាត់បាទឥឡូវសាច់ព្រៃនេះមិនតាន់មានបាត់ទេហើយដឹងថាមកបាទជួយឲ្យឡើងមកខេអូឡើងមកខេជាងហ្នឹងសាច់ព្រៃបាទណែល្បីទេភេកសានមុនធឿនអាឡូបាទលោកប្រធានឥឡូវខ្ញុំចូលផ្សារបានលងចង់អញ្ជើញលោកប្រធានមើលមានប្រធានការលើសាច់ព្រៃតិចអូសាច់ព្រៃលក់អណាទៅបតៃហ្មងទាំងកែទាំងចង្អេនេះបាទច្រើនឥឡូវខ្ញុំពងឡាយហ្នឹងខ្ញុំរងចាំកំឡុងអូខ្ញុំអត់មានលេខគាត់សូមលោកប្រធានឆ្លងទៅមេជាការតិចទៅហើយខ្ញុំពងឲ្យឈួរនៅហ្នឹងតិចទៀតបាត់អស់ឥឡូវខ្ញុំចេញបាទសូមឲ្យខាងក្រុងគាត់ជួយអន្តរាគមផងបាទបាទបាទនឹងហើយបងប្អូនឥឡូវខ្ញុំរៀបការជូនអាវុធហັດខេតបាទនឹងហើយឥឡូវយើងរៀបការជូនគាត់ឲ្យគាត់មានវិធានការដោយសារយើងអសូរឲ្យកុំឲ្យទម្លាប់ពួកគាត់ពេកបាទថ្ងៃមុនគាត់ថ្ងៃមុនខ្ញុំសោកស្ដាយតែគាត់ជេរហ្មងគាត់គ្រាន់តែឯងដើរកាត់ជេរឯងមើលតែឯងនេះមកសុំគាត់បាទនឹងហើយបាទហើយឥឡូវក្រុមការងារខ្ញុំមកធ្វើការឡាយផ្ទាល់បាទហើយម្ចាស់តាណាហើយម្ចាស់ហ៎មិនបាច់បញ្ញាប្រហត់តាណាទេនៅនឹងបានឃើញទាំងអស់គ្នាបាទហ្នឹងហើយហើយខ្ញុំធ្វើការឡាយផ្ទាល់ថ្ងៃនេះក៏ភ្លេចប្រាប់ថ្ងៃដែរបងប្អូនបាទត្រូវនៅថ្ងៃមួយបាទម៉ោង 5:18 នាទីបាទខែ9ឆ្នាំ2019បាទធ្វើការឡាយផ្ទាល់នៅក្នុងក្រុងបន្លុងនៃតែម្ដងបាទផ្សារបន្លុងហើយនឹងសូមអញ្ជើញបាទលោកជំនាញបាទគ្រប់ស្ថាប័ននៅក្នុងរតនគិរីក្រុងបន្លុងសូមឲ្យលោកមានប្រធានការនៅពេលម៉ោងនេះតែម្ដងបាទហើយខ្ញុំក៏បានរាយការណ៍ជូនទៅពួកគាត់ដែរហើយចាំមើលយ៉ាងណាគាត់មានការយ៉ាងណាហើយគាត់នឹងតាមអង្កេតទៅរោគម្ចាស់បាទវែកមុខរោគម្ចាស់ដែលឈ្មោះលក់នេះហើយគាត់ជាឈ្មោះកណ្ដាលឬមួយក៏ឈ្មោះធំនៅរបងនេះយើងគងតែដឹងទេបាទព្រោះអីសំខាន់ជាងគេគឺអ្នកកសែតបានត្រឹមតែម្ល៉េះសមត្ថកិច្ចអ្នកស៊ើបបាទអញ្ចឹងខ្ញុំសង្ឃឹមថាសមត្ថកិច្ចនៅក្នុងក្រុងបានលុងនឹងវែកមុខរោគអ្នកលក់បាទឃើញហើយបាទហ្នឹងហើយហើយខ្ញុំមិនជឿថាអស់លោកមិនឃើញទេនៅពេលដែលមកខ្ញុំឡាយនេះបាទតែក្លងមកបងប្អូនយើងនិសាចូលពលមានមកថតអីតិចតួចហ្នឹងគាត់ចាប់ដើមមកជេរមកបន្តិចអីឯណាហើយបាទគឺទៅគាត់អ្នកលក់ហ្នឹងគាត់ធំជាងអ្នកសារព័ត៌មានគាត់ធំជាងសមត្ថកិច្ចទេបាទគាត់មានហ៊ានតាំងជាទីផ្សារដែលសាច់ព្រៃដែលកម្រដោយប្រមុខថ្នាក់ដឹកនាំបានហាមហើយបាននិយាយហើយបានដាក់បំរាមហើយនៅតែមានសិទ្ធិលក់ទៀតបាទយើងគិតមើលទៅឃើញហើយបងប្អូនបាទទាំងខ្សែបាទហើយបងប្អូនប្រិយមិត្តទាំងអស់គ្នាហើយយើងមើលចាំមើលស្ដាប់ស្នូ PM បើ PM គាត់អត់មកទេអត់ដឹងថាម៉េចទេប៉ុន្តែសំខាន់ជាងគេរូបភាពខ្ញុំមានបាទខ្ញុំឡាយផ្ទាល់បាទបងនៅខេត្តរតនគិរីបងខេត្តរតនគិរីផ្សារបន្លុងបាទក្រុងបន្លុងតែម្ដងបាទហ្នឹងហើយហើយគេមិនមែនជាក្នុងទីរួមផ្សារទេបរិវេណក្រៅផ្សារបាទដីចំណីផ្សារទេនេះបាទការលក់នេះបាទនៅពីក្រោយផ្សារតែម្ដងហើយសូមសមត្ថកិច្ចសូមអញ្ជើញលឿនតិចមកបាទនៅដូចចង់អាសើបមិនទេបាទសូមបងប្អូនជួយឡើងឲ្យបាន 3K មកពេលហ្នឹងមកបាទបានម៉ានអី
បាទ1500នាក់ដែលកំពុងតែឈរមើលបាទពីទស្សនវិជ្ជានេះ1500នាក់បាទហ្នឹងហើយពីទស្សនវិជ្ជាសត្វព្រៃនៅក្រុងបានលុងបាទហ្នឹងហើយអានេះគាត់គ្របទុកហើយបាទគាត់គ្របទៅបាត់ស្ដាយសោកស្ដាយដែលបាត់ម្ចាស់បាទខ្ញុំចង់សួរម្ចាស់ទេតើលក់ហ្នឹងមានច្បាប់មានការអនុញ្ញាតពីជំនាញឬមួយក៏មានការអនុញ្ញាតពីខាងណាខ្ញុំចង់សួរគាត់តែមួយម៉ាត់ទេបាទហ្នឹងហើយបាទខ្ញុំចង់សួរម្ចាស់តែម្ដងបាទហើយយើងចាំមើលចុចទៅកាត់ម្សាទៀតបាទចុចទៅអាវុធហាត់ម្សាទៀតបាទអត់ដាច់ទេបងអត់ដាច់ទេខ្ញុំឈរឡាយនឹងលុះត្រាម្ចាស់គេដេញកាប់ហើយរត់ទៅណាអត់នៅទេណាបាទបាទ Alo បងធ្វើអីនោះបងអូខ្ញុំពងឡាយសាច់ព្រៃក្នុងផ្សារទេបងបាទបាទហ្នឹងហើយអរគុណច្រើនបងប្អូនបាទសូមសមត្ថកិច្ចអញ្ជើញលឿនតិចមកបាទជើញបាទអកុំភ័យក្រុមការងារទទួលនឹងការផលប្រយោជន៍ពីក្រុមឈ្មួញបាទហ្នឹងហើយកុំភ័យបងប្អូនបាទហ្នឹងហើយយើងរងចាំព្រោះអីនៅរបងនេះយើងសមត្ថកិច្ចអត់តាន់ឃើញគាត់អញ្ជើញមកទេបាទសមត្ថកិច្ចគាត់អត់តាន់ឃើញអញ្ជើញមកប៉ុនខ្ញុំសង្ឃឹមថាអាញាធួរនឹងគាត់មកបាទអាញាធួរបាទលោកមេបាទបាទបាទមេនៅក្រោយផ្សារមេបាទបាទបាទអរគុណច្រើនបាទឥឡូវនេះខាងអាវុធហັດគាត់ថាខាងអាវុធហັດក្រុងគាត់ជើញមកដល់ហើយហើយបាទខ្ញុំក៏មានការត្រេកអរដែរបាទហើយគណៈពេលនេះក្រុមការងារនឹងមិនក៏ឈរឡាយទៅតែអាវុធហັດក្រុងមកដល់បាទអូអ្នកលក់រត់បាត់អស់ហើយហ្នឹងទៅបន្ទប់ទឹកទៅបត់ជើងបាត់ហើយបាទទៅបន្ទប់ទឹកអស់ហើយហើយគាត់ទៅបាត់ជើងបត់ជើងអស់ហើយបាទសូមបងប្អូនជួយសៀបន្ថែមឲ្យបាន 2K បាននៅ 2K 2000 អ្នកអីបាទ 1600 ផ្លិចដាក់កាតតែគេមើលគេវាយថាម៉ែងកសែតបាទហើយក្រុមការងារនឹងបន្តបាទឥឡូវចាំអាវុធហាត់ក្រុមគាត់ជើញមកដល់ហើយកុំយូរពេកបាទអីនេះម្ចាស់ហេនេះអីបាទអត់ម៉ែនឲ្យមកដោះកបោកអញ្ចឹងអេប្រចាំមើលគាត់ហ្នឹងតិចបាត់ផុកគេបាទតែចុងក្រោយមកគេថាអូលួចជិះចុះអីបាត់ផុកគេប្រចាំគាត់មុខឲ្យគាត់ឲ្យច្បាស់បាទហ្នឹងហើយបាទមិញបានឃើញគាត់ឃើញមកយកកបោបអីមិនដឹងថាគាត់ខាងណាទេខ្ញុំអត់ដឹងបងបាទយើងអត់ដឹងទេបាទព្រោះយើងឃើញគាត់មកយកកបោបអញ្ចឹងយើងអត់ដឹងទេបងប្អូនឃើញទេជុំវិញទេគាត់ថាមិនមែនទេបើមិនដឹងអ្នកណាទេអត់ដឹងទេបាទហ៎បាទមានអាសាច់តកួតសាច់ប្រើសខ្ញុំស្គាល់សាច់ព្រៃច្បាស់ឆ្លូសជូកព្រៃបាទហើយសំខាន់ជាងគេជូកព្រៃនេះមូលតលហ្មងបាទកាត់បាត់តកួតហើយនេះបាទនេះបងប្អូនប្រិយមិត្តបាទនេះបាទឥឡូវយើងរោគចាំអាវុធហាត់ក្រុងបាទមិញគាត់ថាមកដល់ហើយឥឡូវហីអត់តខំឃើញគាត់តាក់ទួងមកបាទហ្នឹងហើយហើយ
ខាងនេះតកួតបងប្អូនបាទតកួតនេះអានេះកុំច្រឡំថាកូនកពើអានេះតកួតបាទហ្នឹងអ្នកពេញស្រួលអត់កល់ទេបាទហ្នឹងហើយបងប្អូនប្រិយមិត្តបាទជួយសៀម្នាក់មួយម្នាក់មួយទៅបាទហើយរងចាំមើឥឡូវពុទ្ធហាត់ក្រុងគាត់ថាមកដល់ឥឡូវហើយអានេះសัตว์អញីបងប្អូនបាទអញីជួយមើបាទនេះភ្នែកភ្លឹះភ្លឹះភ្លឹះអីក្រៀមកប៉ិតហ្នឹងបាទអឺមនុស្ស1900នាក់បាទ1900នាក់អុយមានអ្នកមកយោទៀតចាំមើបងបាទនោះគាត់ពូគាត់រត់ទៅបាត់ហើយគាត់មកដកយោអស់លីងហ្នឹងអស់រត់អស់លីងបាទនេះប្រមូលអស់នោះនោះតកួតប្រមូលអស់លីងហ្នឹងមែនបាទចាំមើអ្នកប្រមូលបងគុំនេះអ្នកប្រមូលតកួតអស់លីងហើយលួចបាទលួចហ្មងបងប្អូនប្រិយមិត្តបាទឥឡូវមកលួចប្រមូលទៅអស់ហើយតកួតអីបាទសមត្ថកិច្ចយឺតដល់ហើយសមត្ថកិច្ចហេម៉េចហ្នឹងចាំងាកកាមេរ៉ាទុកខ្ញុំកាន់បាទអឺស្ដាយហ្មងមកយកអលីងតកួតនេះបងប្អូនប្រិយមិត្តបាទតកួតដាក់កន្លែងនេះហ្មងអលីងនៅមកចំហៀងទេបាទកៅបែកទឹកដុំទ្រោមនុស្សទឹកកំ plu ទឹកកំ plu រត់អស់អលីងអូយតកួតងាប់ឯងមានជើងរត់ហ៎អីកោះឡើងស្អាតវាពោះហើយមនុស្ស2000នាក់ជាងហើយពងមើអេឡាយឡាយភ្លេចមើមកលួចអលីងជាប់ហ្មងបងប្អូនគាត់សោចបាទអាឡៃងាកងាកមើឡាយឡាយភ្លេចមើអ្នកកាន់កាមេរ៉ាយឺតពេកបងប្អូនបាទងាកអូមុខម្ចាស់អត់តាន់មិញគាត់អូកបោបរត់ហើយឥឡូវនៅតែសាច់ព្រៃទេបងប្អូននៅតែសាច់បើនៅតែជ្រូកព្រៃនៅឆ្លុះអីទេបាទប៉ិនតកួតបាត់ដល់លីងតកួតបាទអមមានយោទៅណាណាមានយោទៅណាទេមិញមានជនភៀសខ្លួនមកលួចអាលីងមកទៀតហ៎អាមកទៀតថ្ងៃជប់រូបក៏ដឹងឯងចាស់ហើយបាទជូកប្រយ័ត្នរត់ហើយជូកបាទដាច់ក្បាលដៃអីច្រត់ដល់លីងមិនតែគួតបាទអេវត្តហាត់យូរដល់វត្តហាត់នៅលួចហ៎បាទវត្តហាត់ក្រុងថាមកឥឡូវមកឥឡូវឥឡូវណែគេលួចចង់អស់ហើយណាលួយអត់ដឹងទេថាខ្ញុំចេះតែឡាយទៀតអត់បាទកុំថាចេះតែឡាយបាទអេអីណែគាត់មកជូនណែបាទឥឡូវបងប្អូនឃើញណែបាទគាត់មកជូនយោណែបាទហ្នឹងហើយណែគាត់មកជូនយោឲ្យអត់ដឹងធ្វើម៉េចគាត់ទេយើងមិនមែនជំនាញទេឥឡូវយើងរៀបការប្រាប់ PM ទៀតឲ្យហើយបាទអណែកខ្សែបានត្រឹមឡាយឯងបាទនេះអូឥឡូវមកជូនអស់យឺតពេកនេះបាទឥឡូវក្រុងអត់តាន់ឃើញនេះនេះនេះ PM មកនេះប៉ិនមិញនេះម្ចាស់ហាប់ KM មកលឿនតិចមកស៊ីវិលចុងបាទនេះបាទនេះក៏មកជូនអស់នេះបាទបងហាប់ PM ក្រុងឯងនេះមកពាក់វិញតាឥឡូវមកជូនអស់លីងអីខ្ញុំអត់បិទឡាយទេឥឡូវចាស់គាត់ឃើញហ្មងបាទឥឡូវមកយកតកួតយកអីអស់លីងហី
តកួតកៅវះពោះហើយរត់ដល់លីងបាទហ្នឹងហើយតកួតអីវះពោះអស់ឥឡូវសាច់ជ្រូកអស់លីងមកមកលីងអានេះមិនធួររត់ទៀតបើឥឡូវពេលអឹមមកអត់ស្វល់ទេបាទហ្នឹងហើយបាទសមត្ថកិច្ចគាត់អញ្ជើញមកឥឡូវ3000នេះបងប្អូនអើយទៅធ្វើម៉េចយើងអ្នកកសែតបានតែធ្វើមកឡាយអញ្ចឹងតែគេមកដដើមយកពីដៃណាហ៊ានដដើមខ្លាចត្រូវតាំងតោតាំងតោធំធំហ្នឹងបាទខ្លាចត្រូវតាំងតោបាទឥឡូវគាត់យកអស់មួយចំនួនហើយមិញជាប់រូបភាពគាត់ជាប់ហើយសមត្ថកិច្ចគាត់ឃើញហើយបាទតែអ្នកមកយកហ្នឹងបាទហើយបងស្រីមួយមកយកកបោពីលើនេះឃើញហើយបាទរូបភាពច្បាស់លាស់អស់ហើយបាទឥឡូវខាងអាវុធហាត់គាត់មកដល់ហើយរៀងនៅឆ្ងាយពេកបាទឥឡូវគាត់ជើញមកហើយបាទជើញមកហើយនេះបន្ទាត់តកួតដល់លីងពាក់កាទៅបាទមកតដើមយោអស់ខ្លះហើយទៅពីណាគេបងនេះហើយបាទអូ3430នាក់ច្រើនណាស់បាទឃើញហ្នឹងបងប្អូនបាទហើយឃើញមុខខ្ញុំមកច្បាស់ហ្មងអើវាជាបរតក៏ឈួរជុំវិញអាងជាបរតទេខ្ញុំហ្មងបើក៏ឈួរសោចទេបើតគួតចេះរត់លេងអត់មានជើងមានដៃបងបាទហ្នឹងហើយតគួតនៅក្រោមនេះឡើងអាលីងមិញហ្នឹងហើយអស់លីកៅតាពីចុងបលឹបបាទប៉ុណ្ណេះបាទកុំភ្លេចថារੂគាត់មាននៅក្នុងការឡាយបាទដែលគាត់មកផ្លក់មកយកសាច់ពីកន្លែងនេះគាត់មកយកកបោបនៅកន្លែងនេះគាត់ជាប់នៅក្នុងខ្ញុំក្រុមការងារការឡាយហើយខ្ញុំសង្ឃឹមថាសមត្ថកិច្ចគាត់ស្គាល់បាទប្រហែលជាគាត់អាចតាមដានទៀតក្រោយព្រោះសាច់ព្រៃនេះគឺពុំមានការអនុញ្ញាតឲ្យលក់សាច់ព្រៃអនាធិបតេយ្យយ៉ាងនេះទេបាទហ្នឹងហើយទៅតាមថតមិនតន់បងគាត់លឿនជាងឡានក្រុងទៀតឯងអត់នេះបងបងឯងបាទមិញមកគាត់លេងអានេះមកមួយទៀតហ្នឹងបាច់ទេស្ងាត់ទេអស់ហើយបាទហ្នឹងហើយបាទអូគាត់មកលួចជេរនៅពីក្រោយខ្នងហ៎ឯងចេញមកមុខមកសុភ័ក្របាទនឹងចេញមកមុខសុភ័ក្រកុំរឿងអាលួចជេរលួចអីចឹងកុំបាទបងស្អីអីបងអឺទៅទៀតអើយនៅប៉ុណ្្នឹងឯងលោកនាយលួចអលីងដើមយោណាយោទៅគួតវះជើងអស់ហើយអត់បាត់អស់បាទនៅមកជួហ្នឹងមានទាំងអស់មិញទឹកផ្សេងគេទៅគួតទាំងកណូទាំងកណូហ្មងបាទឥឡូវឃើញបាទអរគុណដែរខាងអាវុធហាត់ក្រុងបាទហ្នឹងហើយលោកអឺជាការបាទបានបញ្ជាឲ្យកម្លាំងរាជវុធហាត់ក្រុងបានចុះមកដល់គោលដៅរួចហើយបាទឥឡូវនេះគោបាត់ស្ងាត់ម្ចាស់បាទនឹងឲ្យស្ងាត់ម្ចាស់ហើយហើយគោយើងខ្លែអំណរគុណដែរដោយកងកម្លាំងដែលខ្ញុំទេទៅមិញរយៈពេលតែអត់បាន15នាទីផងគាត់មកដល់បាទប៉ុន្តែនៅក្នុងពេល15នាទីនេះគឺគាត់នៅជិតនឹងគាត់មកចម្លៀសសាច់ចេញអស់មួយចំនួនបាទនឹងហើយបាទតកួតប្រហែលជា24ដល់20ក្បាលអស់អាលីងហើយបាទហើយសាច់សរុបហើយក៏ខ្ញុំសូមថ្លែងអំណរគុណដល់កម្លាំងរាជអាវុធហត្ថបាទខេត្តរតនគិរីបាទដឹកនាំបញ្ជាបត់ក្រោមការចងល់បង្ហាញរបស់
លោកមេបញ្ជាការអាយដាមថៅយេននិងលោកមេបញ្ជាការក្រុងដែលចង្អុលចង្អុលបង្ហាញយ៉ាងដាក់បទបញ្ជាបាទឲ្យមន្ត្រីកងកម្លាំងដែលចុះមកត្រួតពិនិត្យភ្លាមៗបាទហើយសូមខន្តីអភ័យទោសដោយសារកងកម្លាំងមិនអាចឆ្លៀកពាក់ជាឯកស្ថានបានទេព្រោះអីត្រូវធ្វើចេះគឺមកស៊ីវិលហើយបាទធ្វើម៉េចឲ្យតែបានចាប់បានបាទតែមកឯកស្ថានទៅត្រូវនឹងហ្នឹងហើយឯកស្ថានមកតាមក្រោយហើយមកនេះមកសិតអត់ឯកស្ថានដោយសារតែយើងមកទៅត្រូវអលីងហើយបាទកើបតែ3ដងទៀតស្អាតចេះបាទហ្នឹងហើយឥឡូវកងកម្លាំងរាជវុធហាត់បាទខេត្តក្រុងបាទក្រុងបានលុងបាទហើយក៏ក្រុងកាងារហ៎អូលោកនាយកគាត់អត់បានមកគាត់នៅភ្នំពេញមកខ្ញុំបាទតំណាងដោយក្រុងកាងារផ្ទាល់តែម្ដងបាទលោកនាយកគាត់អត់បានមកទេបាទហ្នឹងហើយហើយសូមបងប្អូនជួយសៀម្នាក់មួយបន្ថែមទៀតបាទឥឡូវកងកម្លាំងគាត់បានមកដល់ឥឡូវហើយជំនាញឯងគាត់នឹងមកបាទបន្តទៀតសោកស្ដាយមែនតើបាទហ្នឹងហើយសោកស្ដាយដែលគាត់យកទៅអស់ច្រើនមែនតើបាទមិញបើខាតក៏ខាតតិចដែរមិញហ្នឹងបាទអស់អាលីងហ្មងបាទហើយនៅតែសាច់បាទមកជួរនេះបងប្អូនឃើញហើយប៉ិនអស់ខ្លះហើយសោកស្ដាយមែនតើបាទអាណិតជាងគេគឺតកួតតែម្ដងបាទតកួតសល់តែប៉ុណ្្នឹងឯងបងប្អូនបាទតកួតសល់តែប៉ុណ្្នឹងឯងបាទឥឡូវយើងក៏បានថ្លែងអំណរគុណដល់កម្លាំងរាជអាវុធហត្ថបាទអូនងាកបំភ្លឺទៅកម្លាំងពងចាប់ប្រមូលបាទចុះមកនេះមេជាការរងក្រុងហ៎បាទសូម្បីតែមេជាការរងក្រុងក៏គាត់មកទាំងបែកញឹសដែរបាទពួកបាទប្រមូលបាទឯកម្លាំងនេះមកបាទឥឡូវអាវុធហាត់គាត់មកចាប់ដើមប្រមូលហើយបងប្អូនប្រិយមិត្តបាទអាវុធហាត់គាត់មកប្រមូលយកទៅហើយបាទហើយគឺដឹកនាំតល់ដោយលោកផនរដ្ឋាបាទលោកផនរដ្ឋាបាទអនុសេនីយ៍ឯកបាទមេបញ្ជាការរងក្រុងបាទគឺគាត់ដឹកនាំកម្លាំងតល់តែម្ដងបាទហ្នឹងហើយលោកផនរដ្ឋាបាទលោកផនរដ្ឋាបងប្អូនបាទដឹកនាំតល់តែម្ដងបាទគឺអនុសេនីយ៍ឯកបាទមេបញ្ជាការរងក្រុងដែលគាត់ចុះមកឥឡូវនេះគឺកំពុងកម្លាំងយើងពងប្រមូលទៅហើយបាទកម្លាំងអាវុធហាត់ហើយនេះមកអស់ទៅ10,000បាទហើយយើងរងចាំបន្តិចទៀតដោយសារកងកម្លាំងគាត់ដឹកជូនទៅយើងនឹងបញ្ចប់ការឡាយតែម្ដងបាទនៅខេត្តរតនគិរីបាទនៅខេត្តរតនគិរីបាទនៅជ័យផ្សារក្រុងបានលុងតែម្ដងបាទយើងឃើញតែមានតែកម្លាំងអពុទ្ធហត្ថទេដែលអន្តរាគមលឿនបងប្អូនប្រិយមិត្តបាទនឹងឲ្យមិនថាករណីស្អីទេបាទមិនថាករណីអ្វីផ្សេងផ្សេងទេមានតែកម្លាំងរាជអពុទ្ធហត្ថបាទទាំងខេត្តទាំងក្រុងតែម្ដងឲ្យតែយើងទេរីការជូនទៅដល់កងកម្លាំងគឺគាត់ចុះអន្តរាគមមកភ្លាមៗតែម្ដងបាទយើងមើលមកបាទ
បាទឥឡូវកងកម្លាំងគាត់ប្រមូលទៅហើយបាទគាត់ប្រមូលហើយបាទនេះអញ្ចឹងបានថាយើងមានការត្រេកអរមែនតើដោយកងកម្លាំងបាទរាវុធហັດបាទដោយសារយើងទេទៅភ្លាមគឺគាត់ចុះមកភ្លាមបាទប៉ុន្តែតម្រាំបានមកដល់បើគាត់នៅក្រៅក្រៅខ្នងបាទប្រមូលអស់ខ្លះទៅបាទហ្នឹងហើយបាទបងប្អូនប្រិយមិត្តបាទឥឡូវនេះបាទបាទបាទកងកម្លាំងគាត់កំពុងតែប្រមូលបាទហ្នឹងហើយប្រមូលបាទហើយសុំខន្តីអភ័យទោសដោយសារកងកម្លាំងគាត់មកពុំមានលៀបពីឯកស្ថានទេព្រោះអីចុះមកបងក្រាបនេះប្របាក់មែនតែតែមានឯកស្ថានឈូឆោបាត់អស់ហលីងបាទអស់ឥឡូវហើយបាទបាទនេះសាច់សាច់ជ្រូកព្រៃបងប្អូនបាទសាច់ជ្រូកព្រៃបាទបាទជួសសៀម្នាក់មួយម្នាក់មួយបងប្អូនបាទហ្នឹងបាទឥឡូវគាត់ចុះមកមកក្រាបបាទកងកម្លាំងរាវុធហັດក្រុងបាទក្រោមការបត់បញ្ជាផ្ទាល់របស់អេដាមមេបញ្ជាការខេត្តបាទហើយក៏ដឹកនាំផ្ទាល់ដោយមេបញ្ជាការរងក្រុងបាទដែលគាត់ចុះមកអនុវត្តបាទធ្វើការបង្ក្រាបផ្ទាល់តែម្ដងបងប្អូនបាទជួយសេម្នាក់មួយទៀតអូមិញឡើងទៅដល់3000នាក់ជាងបាទនេះក៏មកថាអូមកចាប់អីហេអត់ឃើញយកទៅណាអត់មែនទេបងប្អូនបាទឃើញជាក់ស្ដែងគឺច្រកបាទហើយយកទៅជំនាញបាទហ្នឹងហើយគាត់យកបន្តទៅសតិវិធីនឹងតាមរោគទៅដល់ម្ចាស់បាទដែលកំពុងតែលក់នោះតែម្ដងបាទហ្នឹងហើយព្រោះឲ្យនៅក្នុង line នេះឃើញដែរបាទឃើញបាទមើលម្ចាស់គាត់សាច់គោមួយលីមួយសាច់ព្រៃហ្នឹងថាខ្លាញ់ខ្លាយទៀតហ៎បាទថាបន្លំមកទៀតហ៎បាទបាទបងប្អូនប្រិយមិត្តឥឡូវកំពុងតែប្រមូលបាទពីស្បោងហើយបាទពីស្បោងហើយនៅអត់តន់អស់ទេចុយបាទនេះបានស្បែកបាទនេះស្បែកឆ្លុះថ្មីថ្មីហ្មងបាទនេះបាទនឹងស្បែកវាបាទស្បែកឆ្លុះទៅមកចុះបាទនេះបងប្អូនប្រិយមិត្តបាទស្បែកហ៎បាទស្បែកបាទបាទស្បែកឆ្លុះបងប្អូនប្រិយមិត្តបាទហើយក្រុមការងារនឹងបន្តបាទឥឡូវនេះកងកម្លាំងរាវុធហັດក៏គាត់បានមកដល់បាទដែរបាទវុធហັດក្រុងដោយក្រុមការងារបាទរឿងប្រជាពលរដ្ឋបាទរាយការណ៍ជូនទៅពួកគាត់ក្រុមការងារនឹងចុះមកអនុវត្តតលតែម្ដងបាទប
ចាប់ប៉លីងចាប់ប៉លីងចាប់ហើយបងប្អូនបាទកម្លាំងពុទ្ធហັດបាទអនុវត្តតលតែម្ដងបាទអានេះស្បែកឆ្លុះនេះស្បែកបាទស្បែកបាទជួយសៀជួយសៀម្នាក់មួយម្នាក់មួយបងប្អូនប្រិយមិត្តយើងអត់តន់ដឹងថាប្រមាណគីឡូឬមួយបានប្រភេទសัตว์អីខ្លះយើងអត់តន់ដឹងឯងព្រោះអីតកួតបាត់អស់លីងឯងមិញបាទហ្នឹងហើយហើយតិចទៀតក្រុមការងារបញ្ចប់ការឡាយហើយបាទបញ្ចប់ការឡាយយើងចាំពេលដែលកំឡាំងបកគលទៅឲ្យជំនាញបាទយើងនឹងយ៉ាងណានោះទៀតយើងនឹងធ្វើការឡាយបន្តទៀតបាទដោយសារគាត់ឬមួយក៏យកទៅដុតកំតិចបាទហ្នឹងហើយមានតែដុតកំតិចទេបើយកទៅដុតកំតិចដុតអីយើងនឹងធ្វើការឡាយបន្តផ្ដាល់បន្ថែមទៀតបាទហ្នឹងហើយបងប្អូនប្រិយមិត្តបាទហ្នឹងហើយនៅអាធុងតកក៏មានដែរបាទបាទហ្នឹងហើយហើយតិចទៀតខ្ញុំបញ្ចប់កាឡានេះឯងបញ្ចប់សិនបញ្ចប់មួយរឿងបាទបាទជំរាបសួរបងប្អូនប្រិយមិត្តបាទគណៈពេលនេះក៏ខ្លៃអំណរគុណដល់កងកម្លាំងរាជអាវុធហត្ថបាទក្រុងខេត្តបាទមានអន្តរាគមន៍ភ្លាមៗដោយជីវរដ្ឋក៏រីកាជូនទៅផ្សារបន្លងដែលលក់សាច់ព្រៃយ៉ាងអនន្តបតៃនេះឥឡូវនេះគឺកងកម្លាំងក៏បានចុះមកដល់ហើយហើយក្រោយពីនេះទៀតបន្តិចទៀតខ្ញុំនឹងធ្វើការឡាយបន្តទៀតដោយសារគាត់កំពុងតែតាក់ទងជំនាញឥឡូវនេះគឺកងកម្លាំងរាជវុធហັດអនុវត្តដល់ខ្លួនឯងបាទគឺប្រមូលបាទពីទីផ្សារនេះតែខ្លួនឯងតែម្ដងបាទហើយគណៈពេលនេះខ្ញុំបាទឈិនម៉ៅបាទក្រុមការងារបាទសំលេងក្រុមការងារអ្នកសារព័ត៌មានបាទហើយនឹងសុំបញ្ចប់នៅការឡាយបាទហើយក៏ខ្ញុំសូមជូនពរដល់សមាជិកបារីអាវុធហັດបាទក្រុងនិងខេត្តបាទរតនគិរីបាទប្រសិទ្ធជាងគេគឺឯកឧត្តមនៃគណៈអភិបាលខេត្តបាទនឹងសូមជូនពរដល់លោកឲ្យមានសេចក្តីសុខនិងសេចក្តីចម្រើនហើយនឹងសូមជូនពរដល់កងកម្លាំងរាជអាវុធហັດទាំងអស់បាទទាំងក្រុងទាំងខេត្តតែម្ដងបាទហើយគណៈពេលនេះខ្ញុំបាទឈិនម៉ៅសូមជម្រាបលាសូមអរគុណបាទ